ដោយមានទឹកចិត្តស្រឡាញ់មិត្តភូមិកំណើតនិងអាណិតដល់ប្រជាជនក្រីក្រផងនោះអនិកជនខ្មែរអាមេរិកកាំងលោកគួយអាឡិចព្រមទាំងសាច់ញាតិបងប្អូនបានបរិច្ចាកថវិកាចំនួន4លានរៀលជូនដល់ប្រជាជនខ្វះខាតប្រមាណ7500នាក់នៅមុខបរិវេណមន្ទីរពេទ្យគន្ធបុប្ផាទី4ក្បែរបាត់ភ្នំកាលពីសប្តាហ៍កន្លងទៅនេះ លោកអាឡិចបានបានដឹងផងដែរថារៀងរាល់ពេលដែលរូបលោកនិងគ្រួសារធ្វើដំណើរមកកាន់ប្រទេសកម្ពុជាលោកតែងតែរៀបចំកម្មវិធីចែកអំណោយជូនដល់ជនក្រីក្រដើម្បីជួយសម្រាលដល់ការលំបាករបស់ពួកគេលោកបានបន្តទៀតថាលោកពិតជាមានក្តីរំភើបនិងសប្បាយចិត្តមែនទែនដោយបានចូលរួមនៅក្នុងការងារមនុស្សធម៌ជាមួយបងប្អូនជនរួមជាតិខ្មែរហើយលោកបានអំពាវនាវដល់សប្បុរសជនទាំងក្នុងនិងក្រៅស្រុកឲ្យចូលរួមចែករំលែកនៅធនធានផ្ទាល់ខ្លួនសម្រាប់ជួយដល់